បាទជំរាបសួរពុកម៉ែបងប្អូននៅក្នុង YouTube បាទថ្ងៃនេះយើងជួបគ្នាសារជាថ្មីហើយណាបងប្អូនបាទបាយបងប្អូនមករយៈប្រហែលជា3-4ថ្ងៃណាបងប្អូនណាបាទអញ្ចឹងអត់បានចេញវីដេអូដើម្បីចែកជូនទៅដល់ពុកម៉ែបងប្អូនបាទសូមអធិស្ឋានផងដែរណាបងប្អូនបាទអញ្ចឹងថ្ងៃនេះយើងមកជួបគ្នាសារជាថ្មីបាទអញ្ចឹងថ្ងៃនេះគឺបងប្អូនមានតម្រុយឆ្នោតដើម្បីចែកជូនទៅដល់ពុកម៉ែបងប្អូនយកទៅលេងកំសាន្តទៀតណាបងប្អូនបាទចឹងទេមុននឹងមើលការធ្វើតម្រុយហើយនឹងប្រាប់ពីលទ្ធផលបាទការពីម្សិលមិញបាទសូមជួយបាទបងប្អូនទាំងអស់បាទអ្នកដែលគាត់ចូលមើលបាទអ្នកដែលក៏អត់ទាន់បាន Subscribe បាទជួយ Subscribe នៅ Channel បងប្អូនម្នាក់មួយផងបាទហើយសម្រាប់អ្នកដែលគាត់ Subscribe ហើយបាទដើម្បីជាការបាទមានកម្លាំងចិត្តណាទឹកចិត្តបាទគាត់អាចជួយចុច like ដើម្បីជាការលើកទឹកចិត្តបងប្អូនម្នាក់មួយផងដែរណាបាទអញ្ចឹងថ្ងៃនេះគឺមានអ្វីដែលពិសេសសម្រាប់បកស្រាយទៅដល់ពុកម៉ែបងប្អូនបាទអញ្ចឹងបងប្អូនកុំរំលងណាបាទអញ្ចឹងបងប្អូននឹងបាទរៀបរាប់នៅអ្វីដែលល្អបាទនៅអ្វីដែលពិសេសដើម្បីចែកជូនទៅដល់ពុកម៉ែបងប្អូនបាទសម្រាប់ថ្ងៃនេះបាទអញ្ចឹងថ្ងៃនេះគឺបងប្អូនមានលេខល្អមែនទែនបាទសម្រាប់ថ្ងៃទី12បាទចឹងទេបងប្អូនកុំឲ្យបងប្អូនរងចាំយូរបាទអញ្ចឹងបងប្អូនអាចទៅមើលបាទលទ្ធផលកាលពីម្សិលមិញជាមួយបងប្អូនទាំងអស់គ្នាបាទបងប្អូនសម្រាប់លទ្ធផលកាលពីម្សិលមិញណាបងប្អូនណាបងប្អូនសូមនិយាយចំពោះម៉ោង 4:30 នាទីបាទអញ្ចឹងបងប្អូនសូមផ្ដោតទៅលើលេខ2ខ្ទង់ទេណាបងប្អូនណាសម្រាប់លេខ3ខ្ទង់បងប្អូនអាចមើលនៅលើអេក្រង់បាទអាចបញ្ជាក់ខ្លួនឯងបន្ថែមទៀតណាបាទអញ្ចឹងបងប្អូនជំរាបតែលេខ2ខ្ទង់ទេបាទអញ្ចឹងសម្រាប់ប៉ុស A កាលពីម្សិលមិញម៉ោង 4:30 នាទីបាទគឺមានបាទលទ្ធផលគឺ65ណាបងប្អូនណាចេញ65បាទសម្រាប់ប៉ុស B គឺ96បាទសម្រាប់ប៉ុស C គឺ15បាទហើយប៉ុស D ប៉ុសចុងក្រោយនេះគឺបាទ95បាទអញ្ចឹងលទ្ធផលកាលពីម្សិលមិញម៉ោង 4គឺមានប៉ុណ្ណឹងណាសម្រាប់លេខ2ខ្ទង់បាទអញ្ចឹងទេបងប្អូនសម្រាប់លេខ2ខ្ទង់នេះម៉ោង 4គឺមានប៉ុណ្ណឹងឥឡូវយើងមកមើលលទ្ធផលម៉ោង 6:30 នាទីវិញម្ដងបាទសម្រាប់ម៉ោង 6:30 នាទីបាទប៉ុស A គឺមាន4ប៉ុសបាទសម្រាប់ប៉ុស A គឺមានបាទ40គុតបាទ47បាទ74បាទនិង83ណាបងប្អូនបាទសម្រាប់ប៉ុស A បាទសម្រាប់ប៉ុស B គឺមានបាទ46បាទប៉ុស C គឺ51បាទប៉ុស D គឺ41ណាបងប្អូនណាបាទចឹងកាលពីម្សិលមិញម៉ោង 6ហ្នឹងគឺបាទចេញខ្ទង់ខ្សែច្រើនណាបងប្អូនសម្រាប់ខ្ទង់ខ្សែបាទអញ្ចឹងបងប្អូនសម្រាប់ថ្ងៃនេះគឺមានប៉ុណ្ណឹងណាសម្រាប់លទ្ធផលបាទអញ្ចឹងទេបងប្អូនសម្រាប់តម្រុយដែលបងប្អូនធ្វើគឺបងប្អូនត្រៀមលួចហើយអញ្ចឹងបងប្អូនអាចមើលនិងត្រៀមបាទអាចមានសៀវភៅឬក៏មានក្រដាសអីបងប្អូនអាចកត់ទុកបាទចំណាំព្រោះថាលេខបងប្អូនគឺមាន2វេនណាបាទអញ្ចឹងកុំឲ្យបងប្អូនរងចាំយូរយើងទៅមើលតម្រុយដែលបងប្អូនបាទធ្វើសម្រាប់ថ្ងៃទី12ទាំងអស់គ្នាបាទបងប្អូនសម្រាប់ថ្ងៃសៅរ៍ណាថ្ងៃទី12បាទគឺបងប្អូនមានតម្រុយឲ្យបងប្អូនច្បាស់សម្រាប់ម៉ោង 4 និងម៉ោង 6:30 នាទីបាទអញ្ចឹងបងប្អូនអាចយកទៅលេងហ្នឹងគឺអាចយកទៅគុណប៉ុសណាបាទ A B C D សម្រាប់2វេននេះបាទអញ្ចឹងកុំឲ្យបងប្អូនរងចាំយូរគឺបងប្អូនសុំហៅលេខតែម្ដងបាទចំពោះថ្ងៃនេះគឺមានបាទគឺមាន82ណាបងប្អូន82បាទ54 24បាទនិងលេខចុងក្រោយនេះគឺ35ណាបងប្អូនណាបាទហើយចំពោះថ្ងៃនេះគឺបងប្អូនសុំបញ្ជាក់បន្តិចណាដោយសារថ្ងៃនេះគឺបងប្អូនចម្រាញ់លេខល្អមែនទែនសម្រាប់ចែកជូនដល់ពុកម៉ែបងប្អូនយកទៅលេងបាទអញ្ចឹងទេបងប្អូនសុំបញ្ជាក់លេខបន្តិចណាចំពោះថ្ងៃនេះគឺបងប្អូនចង់ឲ្យបងប្អូនលេងបាទត្រឡប់បាទគឺមានបាទលេខដែលបងប្អូនចង់បញ្ជាក់គឺចង់បង្ហាញហ្នឹងគឺមានបាទ35ណាបងប្អូនណា35គឺបងប្អូនអាចត្រឡប់មក53និង54ណាបងប្អូនណាសម្រាប់ពីលេខនេះបាទ53និង54ហើយលេខត្រង់បងប្អូនគឺ35អញ្ចឹងកុំភ្លេចណាបងប្អូនណាចំពោះលេខ2ខ្ទង់3ខ្ទង់នេះបាទហើយចំពោះលេខផ្សេងហ្នឹង82និង24ក៏បងប្អូនអាចយកទៅលេងបានប៉ុន្តែចំពោះលេខដែលបងប្អូនបញ្ជាក់គឺមាន53និង54ណាបងប្អូនណាបាទត្រឡប់លេខ35អញ្ចឹងបងប្អូនអាចយកទៅលេងបានសម្រាប់ថ្ងៃនេះគឺពិសេសមែនទែនសម្រាប់លេខនេះណាបាទហើយសម្រាប់លេខអូខ្ទង់វិញគឺមានអូ30បាទ
អូ3និងអូ8ណាបងប្អូនណាអូ3និងអូ8បាទអញ្ចឹងបងប្អូនថ្ងៃនេះគឺកុំចោលណាបងប្អូនណាសម្រាប់លេខថ្ងៃនេះបាទបាទអញ្ចឹងបងប្អូនសម្រាប់ថ្ងៃនេះគឺបងប្អូនមានលេខប៉ុណ្ណឹងណាបងប្អូនណាសម្រាប់លេខអូខ្ទង់និងបាទលេខត្រេងចំនួន4គ្រាប់បាទហើយសម្រាប់លេខ3ខ្ទង់គឺមានចំនួន2គ្រាប់ណាអញ្ចឹងបងប្អូនអាចយកបន្ថែមគឺអាចយកទៅគុណបាទគុណត្រឡប់លេខដើម្បីងាយស្រួលបាទបងប្អូនអាចនឹងបានត្រូវដោយសារលេខ3ខ្ទង់បើយើងយកទៅលេខត្រង់គឺវាអត់ងាយចូលប៉ុន្តែចំពោះបើយកទៅគុណគឺភាគរយខ្ពស់ណាបងប្អូនណាចំពោះលេខ3ខ្ទង់បាទអញ្ចឹងបងប្អូនសុំហៅតែម្ដងចំពោះលេខ3ខ្ទង់គឺមាន853ណាបងប្អូនណាបាទ853ឬក៏482ណាបងប្អូនណាបាទគុណត្រឡប់ផងណាបងប្អូនសម្រាប់លេខនេះហើយបងប្អូនអាចយកទៅលេខបាទ2វេនបានដូចគ្នាសម្រាប់លេខ3ខ្ទង់បាទយើងដាក់ប៉ុស A B C D ទៅណាបងប្អូនណាបាទហើយសម្រាប់លេខពិសេសបងប្អូនក៏អត់បានដាក់ដោយសារបងប្អូនបានទម្លាក់ទៅលើអស់ហើយណាបងប្អូនណាអញ្ចឹងលេខពិសេសអីគឺបងប្អូនទម្លាក់អស់ហើយថ្ងៃនេះសម្រាប់ពុកម៉ែបងប្អូនបាទអញ្ចឹងទេបងប្អូនណាដែលគាត់បាទចង់បានហើយចំពោះលេខដែលល្អមិនអាចព្រីបានទៅដល់រាល់ថ្ងៃទេណាបងប្អូនណាបាទអញ្ចឹងបើសិនណាបងប្អូនអ្នកគាត់មានចំណាប់អារម្មណ៍បាទគាត់អាចជឿជាក់បាទគាត់ជឿជាក់លើបងប្អូនគាត់អាចតាក់ទងតាមរយៈលេខទូរស័ព្ទពីប្រព័ន្ធនេះបាទគាត់អាចតាក់ទងតាមប្រព័ន្ធណាក៏បានដែរបាទហើយសម្រាប់ Facebook បងប្អូនអាចតាក់ទងតាម Facebook ក៏បានបាទលេខទូរស័ព្ទក៏បានដែរបាទសម្រាប់បងប្អូនណាដែលគាត់ចង់បានលេខល្អបាទឬក៏បងប្អូនបាទអាចបាទចំណាយតិចតួចណាបងប្អូនណាចំណាយដើម្បីយកលេខប្រចាំថ្ងៃណាយើងគិតជាខែណាបងប្អូនណាបាទបងសេវាលេខបាទសម្រាប់ថ្ងៃនេះគឺមានប៉ុណ្្នឹងណាបងប្អូនណាបាទអញ្ចឹងអរគុណច្រើនបងប្អូនកុំឲ្យបងប្អូនរងចាំយូរបាទគឺមានប៉ុណ្្នឹងឯងបាទចាអរគុណច្រើនយើងជួបគ្នានៅថ្ងៃស្អែកបន្តទៀតបាទ